ចា៎នេះខ្ញុំសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះនឹងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់កដូជាទេសនាចា៎ដែលព័ត៌មាននេះគឺតកតងទៅនឹងម្ចាស់ពានរង្វាន់ The Voice Kid Cambodia រដូវកាលទី1គឺកុមារាពេជ្រថៃរវល់តែដើរកើបលុយយ៉ារហូតដល់ផ្លេចការរៀនសូត្រជាមួយរយៈពេលចុងក្រោយនេះពិសេសគឺនៅអំឡុងរដូវបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរដែលទើបនឹងកន្លងផុតទៅថ្មីថ្មីនេះកុមារាពេជ្រថៃម្ចាស់ពាន The Voice Kid Cambodia រដូវកាលទី1កំពុងតែមមាញឹកជាមួយនឹងការច្រៀងសម្ដែងតាមបណ្ដាពិធីប្រគំតន្ត្រីធំធំជាច្រើនឬអាចនិយាយបានថាពេជ្រថៃកំពុងតែរវល់កើបលុយដាក់ហោប៉ៅរហូតដល់ផ្លេចចូលរៀនសោតចាតាំងពីពិធីបុណ្យចូលឆ្នាំខ្មែរបានបញ្ចប់រហូតមកដល់ពេលនេះក៏ពេជ្រថៃនៅមិនទាន់បានចូលសាលារៀននៅឡើយយោងតាមប្រភពព័ត៌មានចេញពីវិទ្យាល័យទួលស្វាយព្រៃបានបង្ហើបឲ្យដឹងថាសម្រាប់ឆ្នាំសិក្សាថ្មីគឺឆ្នាំសិក្សា 2017-2018 ពេជ្រថៃមិនបានប្រឡងឆមាសលើកទី1នោះទេដែលការប្រឡងឆមាសលើកទី1ត្រូវធ្វើឡើងនៅអំឡុងខែមីនាឆ្នាំ2018កន្លងទៅប៉ុន្តែពេជ្រថៃបានអវត្តមានតាំងពីរយៈពេល1ខែមុនកាលបរិច្ឆេទនៃការប្រឡងឆមាសលើកទី1មកម្ល៉េះជាលុះក្រោយពេលដែលចប់ប្រឡងឆមាសក៏ចូលដល់រដូវបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរល្មមចាហេតុនេះពេជ្រថៃបានបន្តអវត្តមានពីសាលាចាំមួយរយៈធំទៀតពលគឺរហូតដល់ចុងខែមេសានេះពេជ្រថៃគឺមិនទាន់ឃើញវិលចូលសាលារៀននៅឡើយប្រភពដដែលបានបន្តថាដោយសារតែមិនមែនជាគ្រូបន្ទុកថ្នាក់របស់ពេជ្រថៃហេតុនេះគេមិនដឹងថាតើយុវសិស្សពេជ្រថៃបានអវត្តមានពីការសិក្សាដោយមានច្បាប់ឬក៏អត់ច្បាប់នោះទេហើយក៏មិនដឹងដែរថាតើខាងសាលានឹងមានវិធានការយ៉ាងណាខ្លះនោះទេចំពោះការអវត្តមានដ៏យូរក្រែលរបស់យុវសិស្សពេជ្រថៃចានៅឡើយប្រភពព័ត៌មានមួយទៀតបានឲ្យដឹងថាមូលហេតុដែលពេជ្រថៃអវត្តមានពីការសិក្សាក្នុងរយៈពេលវែងបែបនេះក៏ដោយសារតែពេជ្រថៃជាប់រវល់ចូលរួមកម្មវិធីនានានៅក្នុងវិស័យសិល្បៈជាក់ស្ដែងការចូលរួមច្រៀងសម្ដែងនៅតាមការប្រគំតន្ត្រីតាមបណ្ដាខេត្តក្រុងទូទាំងប្រទេសជាពិសេសគឺការប្រគំតន្ត្រីនៅរដូវបុណ្យចូលឆ្នាំគឺត្រូវប៉ាន់តែម្ដងពលគឺមិនអាចដកឃ្លារួចឡើយហេតុនេះហើយចាំមានការលើកឡើងថាពេជ្រថៃឃើញលុយបែរជាភ្លេចការសិក្សាអស់តែម្ដងចាក់ក៏បញ្ជាក់ថាកាលពីពេលកន្លងមកខណៈដែលទើបនឹងផ្លាស់សាលាពីខេត្តបាត់ដំបងមករៀននៅវិទ្យាល័យទួលស្វាយព្រៃដំបងកាលពីអំឡុងចុងឆ្នាំ2007ចាសំទោស2017គឺពេជ្រថៃធ្លាប់បានបញ្ជាក់ថាកាលរៀននៅឯស្រុកកំណើតរូបគេបានពិន្ទុល្អជាបន្តបន្ទាប់ជាក់ស្ដែងកាលពីរៀននៅថ្នាក់ទី7ឆ្នាំ2016រូបគេទទួលបានចំណាត់ថ្នាក់លេខ2ដែលចាត់ទុកថាជាសិស្សដែលរៀនពូកែមួយរូបចាយ៉ាងណាក្រោយពេលដែលបដូរការសិក្សានៅរាជធានីភ្នំពេញរូបគេមិនទាន់ដឹងថានឹងទទួលបានពិន្ទុល្អឬក៏យ៉ាងណានោះទេក៏ព្រោះតែរូបគេត្រូវជាប់រវល់លើផ្នែកចម្រៀងផងចាប៉ុន្តែយ៉ាងណារូបគេនឹងប្រឹងប្រែងមិនឲ្យលោកគ្រូអ្នកគ្រូខកបំណងទេពោលគឺបើទោះបីជាជាប់រវល់លេងសិល្បៈក៏រូបគេត្រូវប្រឹងប្រែងចាប្រឹងប្រែងលើការសិក្សាផងដែរ
ចាជួយនឹងបញ្ហាអវត្តមានរបស់យុវសិស្សបច្ឆ័យពីការសិក្សាចានៅក្នុងសាលាទួលស្វាយព្រៃខាងលើនេះគេហៅតំពួននគរធំគឺមិនទាន់អាចតាក់ទងសំការបំភ្លឺតំណាងវិទ្យាល័យទួលស្វាយព្រៃក៏ដូចជាសម័យខ្លួនបច្ឆ័យបាននៅឡើយទេចាយ៉ាងណាយើងរងចាំការបកស្រាយបំភ្លឺពីគ្រប់ភាគីដែលពាក់ព័ន្ធទាំងអស់ចាហើយគួររំលឹកផងដែរថាម្ចាស់ពាន The Voice Kids Cambodia រដូវកាលទី1គឺកុមារាបិថៃបានផ្លាស់ប្ដូរសាលារៀនចូលមកសិក្សានៅថ្នាក់ទី8ចនៃវិទ្យាល័យទួលស្វាយព្រៃកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2017ចាក្រោមការស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សរួមទាំងមិត្តភ័ក្ដិរួមថ្នាក់ចាកុមារាបិថៃបានថ្លែងប្រាប់ថាមូលហេតុដែលរូបគេសម្រេចចិត្តចូលរៀននៅវិទ្យាល័យទួលស្វាយព្រៃដោយសារតែរូបគេពេញចិត្តវិទ្យាល័យមួយនេះចាំម្យ៉ាងសាលាគឺនៅចិត្តផ្ទះផងយ៉ាងណាបិថៃសូមមិនបញ្ជាក់ពីមូលហេតុដែលរូបគេមិនបានចូលរៀននៅសាលាល្បីឈ្មោះមួយដែលប្រកាសផ្ដល់អាហារូបករណ៍ឲ្យនោះទេកុមារាល្បីឈ្មោះរូបនេះគ្រាន់តែបង្ហើបថារូបគេបានបដូរការសិក្សាពីថ្នាក់ទី7នៃអនុវិទ្យាល័យមរះព្រៅភូមិជ្រៃ1ឃុំជ្រៃស្រុកមោងឫស្សីខេត្តបាត់ដំបងមកវិទ្យាល័យទួលស្វាយព្រៃរាជធានីភ្នំពេញនេះចាំមិនខុសពីនៅលើឆាកប្រគំតន្ត្រីធំធំនោះទេនៅក្នុងថ្នាក់រៀនក្នុងម៉ោងចេញលេងសិស្សានុសិស្សរួមសាលាក៏ដូចជាមិត្តរួមថ្នាក់តែងតែចោមរោមបិថៃព្រោះថាបិថៃពូកែនិយាយលេងសើចកំប្លុកកំប្លែងដែលធ្វើឲ្យមិត្តភ័ក្ដិរួមថ្នាក់រួមទាំងលោកគ្រូអ្នកគ្រូសើចសប្បាយនិងស្រឡាញ់ពេញចិត្តរូបគេគ្រប់គ្រប់គ្នាចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាកុមារាបិថៃដែលជាម្ចាស់ពានរង្វាន់នៅក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី1ចាឃើញថាមួយរយៈពេលចុងក្រោយនេះចាដោយសារតែរវល់ទៅចូលរួមការប្រគំតន្ត្រីផ្សេងៗចាទូទាំងប្រទេសចាទូទាំងបណ្ដាខេត្តយើងក៏ដូចជានៅក្រុងចាឃើញថាដោយសារតែចារវល់ក្នុងការកើបលុយចាធ្វើឲ្យបិថៃចាផ្លេចការរៀនសូត្រអស់ចាគឺតាំងពីមុនចូលឆ្នាំរហូតមកដល់ពេលចូលឆ្នាំកន្លងផុតនេះទីចាកន្លងផុតទៅហើយចាគឺនៅមិនទាន់ឃើញបិថៃចូលសាលារៀនបានមួយថ្ងៃឡើយចាដូច្នេះសម្រាប់ព័ត៌មានដែលតកតងទៅនឹងចាកុមារាបិថៃនេះចានេះខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនេះខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងចា៎តែងខ្លួនបែបនេះមើលទៅសវត្ថិធារិកានិងអ្នកម្ដាយប្រៀបដូចជាបងប្អូនទៅហើយចាក់ក្រោយពីមានឈ្មោះបោះសម្លេងនៅក្នុងសិល្បៈគេសម្គាល់ឃើញតារាចម្រៀងសវណ្ណធីរិកាកាន់តែមានរូបសម្រស់ស្រស់ស្អាតនិងមានការតុបតែងខ្លួនទាន់សម័យជាងមុនជាថ្មីថ្មីនេះគេបានឃើញសវណ្ណធីរិការួមនឹងអ្នកម្ដាយបានទៅចូលរួមនៅក្នុងពិធីមង្គលការដែលមានការតុបតែងខ្លួនយ៉ាងស្រស់ស្អាតចាំមានការលន់មកថាតែងខ្លួនបែបនេះចាំមើលទៅសវណ្ណធីរិកានិងអ្នកម្ដាយគឺដូចជាបងប្អូនទៅវិញចាក្រោយពីបានឃើញមុខមាត់របស់អ្នកម្ដាយតារាចម្រៀងវ័យក្មេងគឺកញ្ញាសវណ្ណធីរិកាអ្នកគាំទ្រជាច្រើនសុទ្ធតែនិយាយថាម្ដាយរបស់នាងគឺមានរូបសម្រស់ស្អាតនិងមើលទៅវ័យក្មេងណាស់ឡើយ
ចាថ្មីថ្មីនេះអ្នកទាំងពីរបានថតរូបរួមគ្នាចានៅក្នុងពិធីមង្គលការមួយរបស់សាច់ញាតិគេមើលឃើញថាសម្រាប់គឺមិនចាញ់គ្នាប្រមាណឡើយចាហើយខ្លះមើលមួយផ្លែស្មានតែជាបងប្អូនទៅវិញថាត់ក្នុងសម្លៀកបំពាក់រ៉ូពោសគេសម្គាល់ឃើញថាសវត្តីធីរិកាគឺមានសម្រស់ស្អាតនិងប្រែប្រួលផ្លៃជាងមុនជាពិសេសក្រោយពីនាងបានកែសម្រួលនិងពត់ថ្មិញកន្លងមកសវត្តីធីរិកានៅតែទទួលបានការចាប់អារម្មណ៍ពីសំណាក់មហាជននៅទឹកដមសម្លេងពីរោះរបស់នាងចាប់កន្លងមកបទចម្រៀងផ្ទាល់ខ្លួនរបស់នាងក៏ទទួលបានការពេញនិយមស្ដាប់ពីសំណាក់មហាជនផងដែរជាក្រៅពីអាជីពសិល្បៈសវត្តីធីរិកាក៏មានអាជីពគឺជាអ្នកលក់គ្រឿងសម្អាងតាមអនឡាញផងដែរចា៎បងប្អូនបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលទាក់ទងទៅនឹងអតីតបេក្ខនារីនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី1គឺកញ្ញាសវត្តីធីរិកាចុះឃើញថាឥឡូវគឺសម្រស់របស់នាងគឺចាកាន់តែស្អាតឡើងស្អាតឡើងចាដែលមើលសឹងតែមិនស្គាល់គឺប្លែកពីមុនឆ្ងាយមែនតែនចាបន្ទាប់ពីនាងចាបានពុតថ្មីរួចមកចាហើយឃើញថាថ្មីថ្មីនេះនាងបានទៅចូលរួមកម្មវិធីមង្គលការមួយជាមួយនឹងអ្នកម្ដាយរបស់នាងចាហើយក៏បានថតរូបរួមគ្នាចាដែលរូបភាពប្រមាណសន្លឹកនោះចាហើយចារូបភាពប្រមាណសន្លឹកនោះចាធ្វើឲ្យអ្នកខ្លះគិតថានាងនិងម្ដាយរបស់នាងចាមើលមួយផ្លែតគឺចាច្រឡំស្មានតែជាបងប្អូននឹងគ្នាទៅវិញចានេះគឺជារូបភាពដែលនាងទៅចូលរួមចាំមង្គលការសាច់ញាតិជាមួយនឹងអ្នកម្ដាយចាឃើញថាទាំងម្ដាយនិងកូនគឺមានរូបសម្រស់ស្រស់ស្អាតដូចគ្នាតែម្ដងចារិឈើសម្រាប់ព័ត៌មាននេះនាងខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងប្រសិនបើនាងខ្ញុំអានឬក៏អត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា